បានមកដុំពីលោកប្អូនពីលោកប្អូនជាជ្រូកដែលនៅវត្តហើយមានអ្វីអរគុណទេដែលបានមកដុំនេះដងដងហៅអីព្រោះអត់មានឆ្នៃជ្រូកក៏មានអាអញ្ចាញហើយក៏ធ្គៀមព្រោះថ្មិញនឹងជាប់នឹងព្រោះជ្រូកនោះនៅវត្តបានសែង8នាក់យកតាំងពីតូចមកអញ្ចឹងក៏ចែកជូនបងប្អូនទេណាថារបស់នឹងនៅវត្តតាដៅប្រាក់ពិតជាមាននិស័យអញ្ចឹងហើយខ្ជិលនិយាយតែនិយាយទៅសរសេរទៅខុសតាំងពីថាយើងចេះចោះទៀតគាត់ថាអ្នកជឿក៏ជឿទៅអ្នកមិនជឿក៏ហើយទៅគាត់នៅដុំនេះគឺអត់មានបានចាយលុយអស់មួយរៀលដើម្បីទិញឬក៏ជាវពីលោកប្អូនទេហើយលោកប្អូនឲ្យណាលោកប្អូនឲ្យអញ្ចឹងក៏ខ្ញុំប្រកាសរណាខ្ញុំតាមដើប្រាក់ហ្នឹងក៏ជូននឹងប្រកេននិយាយទៅប្រកេនមិនជូននឹងប្រកេនលោកនៅបញ្ញាវរដាស់គុណទៅពូបញ្ញាវរដាស់គុណមានហើយហើយលោកប្អូនក៏មានបញ្ញាឫសីមានគ្រប់7មុខហើយអស់ហើយហើយលោកប្អូនមកទទួលយកមកទទួលយកនាងពួនក្លំ7ដែលបងស្រីនៅបរទេសហ្នឹងឲ្យប្រគេនណាប្រគេនណាប្រគេនទៅលោកប្អូនហើយអញ្ចឹងខ្ញុំក៏ប្រគេនទៅឲ្យលោកប្អូនក៏ឲ្យម្ដុំហ្នឹងជានិស័យមកប្លង់ក៏ទៅមិនដឹងថាញ័យមិនអាចតកតងណាអាសេចក្តីជំនឿហ្នឹងគាត់បានម្ដុំហ្នឹងតិចតិចចងក៏បានអីក៏បានដាក់តាមខ្លួនសុំនៅផ្ទះហ្នឹងសុខសប្បាយចឹងមិនតាមដៅប្រាក់បើគ្មាននិស័យទេបើមិនប្រព្រឹត្តណាមិនធ្វើល្អទេបើមិនកាន់សច្ចៈទៀងត្រង់ទេបើមិនលះបង់ភាពលោកលន់ទេបើនៅនិយាយភូតផលកុហកបោកប្រាស់ទេគឺមិនងាយទទួលបានទេមិនងាយមានចឹងបានមកទេអញ្ចឹងបានតែជូនពរណាទេវនាធររាល់ថ្ងៃដោយការតាំងសមាធិថ្វាយបង្គំព្រះរលឹកនឹកគុណដល់ព្រះរតនត្រ័យណាហើយព្រះអង្គជួយឃុំក្រុងជីវិតយើងនោះឯងមានអីក្រៅពីនមោទស្សភគវតោរហតោសម្មាសម្ពុទ្ធសតេបេសោភវីអរហង្អរហន្តង្សារណង្កឆាមិហើយបើសួរທາງបញ្ញាក្អែកនឹងបកែអីតាមដៅប្រាក់មិនចេះទេហើយក៏មិនបានតាំងខ្លួនជាគូដែរគ្រាន់ថាមានតែទេវតាតាមថែរក្សានឹងឯងណា